មេភូមិអញអើហើយខ្ញុំនឹងខ្លួនអ្នកកាយឡើងទៅ អត់ទៅធ្វើការណា ណាបងបាញ់ទៅថែខ្លួនហ្នឹងណា អត់ចង់ទៅសោះលោកអើយចាំបាយប្រពន្ធមិនថាក៏មកដើម្បីជីវភាពនេះ អូនដឹង ទៅ ត្រង់ដែរ ទ្រាំសិនណាចាំយើងជីវភាពជួយគ្នាចាំយើងនោះរស់ជុំគ្នា អឺមកទៅយ៉ាង ចាបងចាមកកូនចូលផ្ទះវិញ តើអូនសម្លាញ់ងាយបានพ่อប្រពន្ធនេះណា នៅកន្លែងមាត់ ចេញ ទឹក មក បង ទេលោកអើយ កន្លែងមាត់ទឹក អា ចេញចិត្តស្អាតណាស់បងអើយមាត់ទឹកអូយមាត់ត្រីធំធំម៉ែអើយ ទ្រាំសុំប្រពន្ធមកបានងាយទេណា ដឹង ខំប្រាប់គេថាទៅធ្វើការធ្វើអីផងហើយ ហើយបងឯងបានខ្លួនអូនហើយកុំបោះបង់អូនចោល អឺអូនឲ្យមើលកញ្ញោដៃកញ្ញាំដូចកញ្ញាំឆ្កែអញអញ អូននឿយអូ តើខ្លួនឯងយ៉ាលេបរួចអីហី ខំជាតិណាបង អឺមួយមក អីបងអី មើលអាកាចាស់វត្ត ចុយ អង្គុយអោបស្រីហ៎ ចុះកែមានថា ថាទៅ លា ធ្វើ លាពុនវាទៅធ្វើការចូលមកលបយកអត់កើតទេពុនចូលប្រាប់ពុនវាសិនអឺរកប្រាប់ពុនវាមើលពុនវាណា ទេតាំងឪវាអត់នៅអត់ដែលបានចូលចកាចូលមកទៀបអីផ្លែឆេះឆ្កាស់ពីនឹងដែរតើ ឯងយើងមើលមើល នោះនោះ អើម៉ាសិន កំពុងធ្វើស្អីគេអើលឿនលឿន ចុះឯងចុះអើម៉ាសិនពងធ្វើអីហ្នឹងហ៎ អាណាហៅអីអឺណាមានការអីចូលមកនេះអើយណាឡាយតែមកមើលចកាណាមើលចេកមើលទៀបផ្លែឆ្កេះឆ្កាស់ពេញនឹងមកចូលមកនេះអើយមករកខ្ញុំដល់ចកាមានការអី មានការហ្នឹងណាចុះកែម៉ែសិនឯងឪឪអាសិនទៅធ្វើការអី នេះក៏វាធ្វើទុកហាវាមិនទៅធ្វើការហ្នឹងឯងលាខ្ញុំធ្វើការហ្នឹងឯងបងមិន អាទៅធ្វើការ បង មក ឃើញនោះឃើញ ពុំអង្គុយប្រតិអពុនគ្នា ស្រីណាគេ វាប្រពន្ធមួយអាណាចោតប្រកាន់ប្តីខ្ញុំប្តីខ្ញុំលាខ្ញុំធ្វើការត្រឹមត្រូវណា អានឃើញច្បាស់ណាស់នៅនោះនៅមាត់ទឹកនោះ ច្បាស់ហ្មង ឃើញមិញហ្នឹងថ្ងៃមិញហ្នឹង ហ្នឹងហើយ មុនអ្នកឯងចូលមកហ្នឹងអី ហ្នឹងហើយមុនហ្នឹង ចុយម្រា ច្បាស់ណាស់ តោះចឹងអត់អីទេអ្នកខ្ញុំតាមទៅឡើយផ្អើលធុលរបស់ខ្ញុំឡើយអរគុណណាស់អ្នកដែលបានមកប្រាប់តោះចាត់តាគុណតោះ ជាតាថ្ងៃរៀបលិច ម៉ែម៉ែហើយណាកាចាស់វត្តមែនអាកាចាស់វត្តមែនគេប្រាប់អញអញអត់ជឿណាមែនតើអាកាចាស់វត្តមែនតើអានឹងមានស្រីយោអាកាចាស់វត្តអញអញគេប្រាប់អញថាមានស្រីមានស្រីមែនអាកាចាស់អញហ៎មានស្រីមែនអីឬធ្វើការអីហ៎អាចាស់ទៅផ្ទះមេឃុំអញអើហើយខ្ញុំនឹងខ្លួននេះចាយឡើងទៅជួបតាមមេឃុំយីអត់ទៅធ្វើការតែមានស្រីអាកាចាស់តាមមេឃុំមួយខ្ញុំយើអាកាចាស់អត់ទៅធ្វើការតែមានស្រីយកមានស្រីនឹងវាល្អជាងអញហីហ៎អាចាស់ អូយមីរបល់យកដាច់ពីមាត់ពីកអញម៉ាស់ក្តៅហង មកមកឆប់មកតត្រួតមកចាស់បាទអត់មានឲ្យរួចខ្លួនទេហ្នឹងដឹងថាជាមួយអញហើយ យយ ចង់អត់អត់រួចខ្លួនទេជាមួយអញហ្នឹងអមមកឯងជួយសម្រួលខ្ញុំតិចមកខ្ញុំឲ្យវាទៅធ្វើការតែវាមានស្រីវាតែមានស្រី មានស្រី ឥឡូវឯងជួយសម្រួលខ្ញុំតិចមកជួយសម្រួលឲ្យខ្ញុំតិចទៅដាច់ក៏ដាច់ទៅចង់មិនក៏មិនខ្ញុំអត់ខលទេ ខ្ញុំអត់ចង់ដាច់មួយពុនខ្ញុំទេខ្ញុំខល អ៊ំហើយទៅឥឡូវវាខុសម្ដងឆ្កងមួយថ្ងៃសម្រួលគ្នាទៅណា បាទអ៊ំបាទ ចាឥឡូវអមឯងជួយសម្រួល អើឥឡូវឈ្មោះអីមកប្តី អជាងវង អឺជាងវងហើយប្រពន្ធ ឈ្មោះអាថា ឈ្មោះថា ចា ឥឡូវយើងធ្វើកិច្ចសន្យាណា ចា បាទ ថ្ងៃក្រោយកុំឲ្យវាមានបញ្ហាចឹងទៀតអឺ តែមានម្ដងទៀតខ្ញុំលេងឯងចោលណា បាទបាទបាទ តែស្រឡាញ់មីស្រីមុខល្អជាងអញអញថា តាចេះតែអានថាអានមកប្រពន្ធណា ខ្ញុំសូមសន្យាថា ធ្វើខ្លួនឲ្យត្រង់ បាទថ្ងៃក្រោយខ្ញុំហ៊ានមានស្រីក្បត់ប្រពន្ធសូមឲ្យខ្ញុំប្រឈមមុខនឹងផ្លូវច្បាប់ បានឲ្យចាំទុកឯងអត់មានលើកទី2ណា អើអើយ បាទ អឺបានហើយចឹងតាទៅ ចាំតើណាតាអរគុណច្រើនណាតាអាចាស់ ដើរស៊ីតែក្បែរក្បែរផ្ទះព្រមទៅឲ្យឆ្ងាយរឿងអីមិនប្រពន្ធដឹងអត់ទៅឆ្ងាយដូចអញសោះ